chính tức chi mùi rắm quần. បាទសូមគោរពអនុញ្ញាតមានសួរដល់ប្រមាណបងប្អូនបាទគូអន្តរជាតិបាទមិត្តភាពកម្ពុជាថៃបាទមង្គលក្រហមលៀបរដ្ឋាឬឲ្យមង្គលខៀវបាទគ្រប់ឆ្នាំសាមកពីប្រទេសថៃបាទប្រិមិត្តRound 2.
Thank you.
្នុងតាំងទី1ដូច្នេះជើងជម្រះបានទៅលើកីឡាករគុំខ្មែរលី